បាទ hello hello លឺច្បាស់ហើយតែណាថ្ងៃនេះខ្ញុំបាទនេះគឺជានិតិ live ជាមួយខ្ញុំបាទសុកសកុនធ្វើនៅព្រឹកថ្ងៃសុកម៉ោង8:28នាទីនៅវេលាព្រឹកម៉ោងនៅឆ្នេរសមុទ្រខាងកើតនៃសហរដ្ឋអាមេរិកត្រូវនឹងថ្ងៃទីត្រូវនឹងថ្ងៃទី5ខែតុលាឆ្នាំ2018សារជាថ្មីម្ដងទៀតនេះគឺជានាទី live ជាមួយខ្ញុំបាទសុកសកុនធ្វើនៅព្រឹកថ្ងៃសុកម៉ោង8:29នាទីម៉ោងភូមិភាគឆ្នេរសមុទ្រខាងកើតនៃសហរដ្ឋអាមេរិកត្រូវនឹងថ្ងៃទី5ខែតុលាឆ្នាំ2018លោកអ្នកជ្រាបហើយប៉ាល់ពីម្សិលមិញខ្ញុំនិយាយអំពីឯកជនភាពណាដោយខ្ញុំបានជម្រាបហើយគឺថាការយករឿងស្រីញីទៅចោទទោសដល់លោកកឹមសុខាគឺជាអំពើថោកទាបដែលអត់មានអីថ្លៃថ្នូរទេហើយជាមួយគ្នានឹងការយកសម្លេងអ្នកណាអ្នកណាចោទថាជាស្នេហាកាមគុណរវាងនាងយងខេមរានិងហ៊ុនម៉ាណែតក៏ជាអំពើថោកទាបណាក៏ជាអំពើថោកទាបនឹងគឺជាឯកជនភាពរបស់មនុស្សបើវាខុសច្បាប់ប្តឹងគេបើអត់ខុសច្បាប់កុំយករឿងគេមកហែកហួរណាអញ្ចឹងមានន័យថាខ្ញុំមិនមែនថ្កោលទោសតែម្ខាងទេខ្ញុំថ្កោលទោសទាំងសងខាងណាបើខ្មែរនៅតែប្រព្រឹត្តអំពើថោកទាបរបៀបហ្នឹងតើថ្ងៃណាទៅនឹងជាគ្នាកើតថ្ងៃណាទៅនឹងកសាងសង្គមថ្លៃថ្នូរកើតបើអាឡ័យតែប្រស្រាតខោគ្នាអញ្ចឹងណាអញ្ចឹងខ្ញុំបាននិយាយរួចហើយហើយខ្ញុំចង់និយាយអំពីតកតងនឹងរឿងហ្នឹងខ្ញុំចង់ជម្រាបអំពីតម្លៃរបស់មនុស្សមនុស្សយើងបើសិនណាជាណាបាទមនុស្សយើងបើសិនណាជាយើងគិតគូតែរឿងឯកជននឹងច្រើនពេកនៅពេលហ្នឹងតម្លៃរបស់យើងក៏វាថោកទាបទៅជាមួយគ្នាថោកទាបទៅជាមួយគ្នាយ៉ាងម៉េចពេលព្រោះយើងអត់គិតកិច្ចការអីទេយើងគិតតែពីខ្វាចខ្ញាំហែកគ្នាណាហ្នឹងគឺជាចំណុចមួយដែលសង្គមរបស់យើងវាបាត់បង់នៅស៊ីវិល័យហើយសង្គមរបស់យើងអត់ទាន់ស៊ីវិល័យមែនទេបងប្អូនអញ្ចឹងដល់ពេលយើងនាំគ្នាហៃហួរគ្នាយើងមានតែកំហឹងយើងមានតែចងគំនុំយើងមានតែហែកហួរគ្នាហើយយើងអត់មានការយោគយល់គ្នាយើងក៏អត់អាចកសាងណាយើងក៏អត់អាចកសាងបានអឺដេលីអឺកុំយកគំនិតថាដែរណាជឿខ្ញុំទៅកុំយកគំនិតថាដែរយកគំនិតថាក្រាន់បើជាងណាមិនទៅដែលហៅថាគំនិតថាដែរឧទាហរណ៍ថាស្រុកខ្មែរមានចៅស្រុកអាមេរិកក៏មានចៅដែរអឺស្រុកខ្មែរនិយាយហែកហួរគ្នារឿងស្រីញីបន្ទប់ដេកនៅស្រុកអាមេរិកក៏គេហែកហួរគ្នាដែរខ្ញុំសូមជម្រាបនៅអាមេរិកណាខ្ញុំសូមជម្រាបនៅអាមេរិកបងប្អូនដែលអញ្ជើញមកស្ដាប់ខ្ញុំក៏មានអ្នកអាមេរិកប៉ុន្តែខ្ញុំដែលវាហួសចិត្តទៅនេះទេហួសចិត្តថានៅអាមេរិកដូចខ្ញុំដែរអត់យល់ដូចគ្នាណា
អត់យល់ពីសង្គមថ្លៃថ្នូររបស់អាមេរិកបែរទៅជាប្រដូចខ្លួនទៅនឹងសង្គមថោកទាបអាមេរិកអាមេរិកវាមានអាពួកថោកទាបវាមានអាពួកថ្លៃថ្នូរឥឡូវចាំខ្ញុំនិយាយខ្ញុំនិយាយចាប់ផ្ដើមដំបូងចាប់ផ្ដើមពីលោកដូណាល់ត្រាំទៅសិនខ្ញុំបានជំរាបបងប្អូនច្រើនដងហើយថាដូណាល់ត្រាំបច្ចុប្បន្នហ្នឹងខ្ញុំចាត់ទុកថាជាគ្រូខ្ញុំតែខ្ញុំចង់ជំរាបបងប្អូនញឹកញយហើយខ្ញុំបានជំរាបថាខ្ញុំស្អប់ដូណាល់ត្រាំដោយអាចចឹងមិនបានខ្ញុំស្អប់ដូណាល់ត្រាំដោយអាចពីព្រោះទី1ខ្ញុំនៅទីរស់នៅទីក្រុងញូវយ៉កណាណាពីព្រោះមិនមកពីខ្ញុំនិយាយខ្មែរទេយើងប្រើខួរក្បាលភាសាគាត់តែយើងនិយាយគ្នាតែដេតដាលីណាយើងរស់នៅជាមនុស្សយើងត្រូវការឲ្យវាមានតម្លៃពិសេសមិនក៏យើងចូលចិត្តពាក្យថាដែរខ្ញុំអក្រក់ខ្ញុំតពេកក្មួយឯងតពេកដែរអញ្ចឹងទៅណាអាហ្នឹងយើងត្រូវគិតគ្នាណាយើងជួយគិតគ្នាណាឥឡូវខ្ញុំនិយាយពីដូណាល់ជេត្រាំសិនខ្ញុំស្អប់ដូណាល់ជេត្រាំដោយអាចអញ្ចឹងបាទហើយការស្អប់របស់ខ្ញុំហ្នឹងចាំខ្ញុំប្រាប់មិនបានខ្ញុំស្អប់ដូណាល់ជេត្រាំណាមិនបានខ្ញុំស្អប់ខ្ញុំមកដំបូងខ្ញុំមករស់នៅទីក្រុងញូវយ៉កខ្ញុំឃើញត្រាំហ្នឹងជាថៅកែកាស៊ីណូខ្ញុំមិនបានចាប់ផ្លឹកថាត្រាំហ្នឹងជាថៅកែអចលនៈទ្រព្យផ្នែកខាងផ្ទះល្វែងអាគារអីទេដំបូងខ្ញុំចាប់អារម្មណ៍ថាដូណាល់ត្រាំហ្នឹងណាគាត់ជាថៅកែកាស៊ីណូហើយខ្ញុំហ្នឹងអកតេនឹងគាត់ខ្ញុំថាឲ្យថៅកែកាស៊ីណូមិនដែលល្អទេណាណាឲ្យតែតកែកាស៊ីណូមិនដែលល្អឯអាហ្នឹងខ្ញុំផ្ទាល់ខ្ញុំថាងអាត្រមនេះវាថៅកែកាស៊ីណូវាអត់ល្អទេអាមនុស្សបើកាស៊ីណូនេះមិនល្អហ្មងណាអាហ្នឹងមួយអកតេរបស់ខ្ញុំអកតេធម៌របស់ខ្ញុំបន្តមកទៀតខ្ញុំអត់ចូលចិត្តអាដូណាល់ត្រាំឃើញវាទៅណាតែងមានស្រីស្អាតដើរតាមវាអូយម្ខាងមួយម្ខាងពីរតែខ្ញុំវាជ្រេញអើយជ្រេញបងប្អូនខ្ញុំជ្រេញដោយសារអីដោយសារខ្ញុំជាណែននឹងវាខ្ញុំឃើញវាខ្ញុំទ្រឹស្មោវាមិនដឹងជាឯងស្អីក៏ស្រីអីក៏ស្រីម្លេះអាហ្នឹងទី2ដែលខ្ញុំអត់ចូលចិត្តអាត្រាំវាទៅណាក៏មានស្រីស្អាតជាប់ដែរសួស្តីសាវុតហើយសាវុតនេះរស់នៅក្នុងក្រុងញូវយ៉កជាមួយខ្ញុំហ្នឹងឡើងសឹកក្បាលនៅហ្នឹងនេះសាវុតម៉មឯណាថាខ្ញុំខ្នាញ់នឹងអាត្រាំត្រង់វាមានស្រីស្អាតដែរតាមបន្តមកទៀតខ្ញុំអត់ចូលចិត្តអាត្រាំពីព្រោះវាប្រម៉ូតកីឡាប្រដាល់ណាខ្ញុំអត់ចូលចិត្តអាត្រាំហ្នឹងព្រោះវាប្រម៉ូតដាល់វា sponsor ដាល់ណាណាវាជាសេដ្ឋីដែលបោះទុនដើម្បីនឹងធ្វើ promotion ខាងអ្នកប្រដាល់អញ្ចឹងវាមានអា manager ប្រដាល់វាមួយឈ្មោះអា Dunking អញ្ចឹងណាអានឹងសក់វាអានឹងជន់ជាតិស្បែកខ្មៅសក់វាឡើងត្រង់ឡើងលើអាក្រក់មើលអូយអាក្រក់មើលដោយសារតែអាក្រក់មើលហ្នឹងដោយសារតែអាក្រក់មើលហ្នឹងហើយនឹងដូណាល់ត្រាំហ្នឹងទៅសែបគប់ជាមួយនឹងអាដាន់ខេងហ្នឹងហើយខ្ញុំខ្ពើមអាដាន់ខេងហ្នឹងណាខ្ញុំស្អប់ដល់ដូណាល់ត្រាំខ្ញុំប្រាប់តាមត្រង់អាហ្នឹងខ្ញុំស្អប់ដូណាល់ត្រាំខ្ញុំស្អប់វាដោយសារទី1វាតកែកាស៊ីណូទី2វាទៅណាវាមានស្រីស្អាតដើរតាមទី3គឺវាប្រម៉ូតដាល់ហ្នឹងបន្តមកទៀតខ្ញុំស្អប់អាដូណាល់ត្រាំសម្ដីវាកោង
អូអានោះលេងផាច់ផាច់ហ្មងដាក់ទៅនឹងហ្មងចុងក្រោយបំផុតខ្ញុំខ្ពើមសក់វាដោយអែនឌ្រូឈឹមនិយាយចឹងខ្ញុំខ្ពើមសក់អាត្រមហ្នឹងនឹងជាឯងស្អីសក់អីចឹងសរុបទាំងអស់ទៅខ្ញុំច្នែនខ្ញុំជ្រិញខ្ញុំអត់ចូលចិត្តដោយសារតែខ្ញុំមានអកតេលើអាដូណាល់ត្រាំហ្នឹងថាស្អប់អើយស្អប់ហើយមនុស្សទី2ដែលខ្ញុំស្អប់នៅញូវយ៉កសេដ្ឋីទី2សេដ្ឋី1គឺដូណាល់ត្រាំដែលខ្ញុំស្អប់ជាងគេបាទអេខេលីខ្ញុំជ្រិញអាសក់ក្បាលអាឃីងហ្នឹងដល់ហើយហាខ្ញុំស្អប់សេដ្ឋីមួយទៀតនៅទីក្រុងញូវយ៉កថាស្អប់អើយស្អប់ឲ្យតែមានរឿងវាខ្ញុំចូលចិត្តអានណាសេដ្ឋីនឹងស្រីឈ្មោះ Mrs. Hamsley Mrs. Hamsley ដែលមានប្តីដែលមានប្តីប្តីគាត់ដូចឈ្មោះ Harry Hamsley គឺជាមហាសេដ្ឋីគ្រប់គ្រងអចលនទ្រព្យសន្តាគារសន្តាគាររបស់តកូលហ្នឹងមានសន្តាគារមួយនៅផ្លូវចំពាក់កណ្ដាលនៃផ្លូវ Park Avenue and 42nd Street ផ្លូវ42គឺជាសន្តាគារទី2ដែលស្ដេចសេនុសន្តាគារទី2ដែលស្ដេចសេនុចូលចិត្តទៅស្នាក់នៅនឹងណាពីព្រោះស្អីក៏សិតតមាសសន្តាគារនេះឈ្មោះសន្តាគារ Hamsley Hamsley Hotel Main Resort ឯណាជា Hotel ហើយខ្ញុំស្អប់ Mrs. Hamsley នឹងស្អប់ណាពីព្រោះមុខគាត់ទី1មុខគាត់មើលទៅគួរឲ្យស្អប់ទី2សារព័ត៌មាននិយាយថាណាទី2សារព័ត៌មាននិយាយថាគាត់ជាមនុស្សកាចហើយជាមនុស្សកំរោះកំរើយហើយជាមនុស្សចិត្តថ្លើមអាក្រក់ណាសូម្បីតែអ្នកបម្រើគាត់ស្ដីឲ្យដូចឆ្កែដូចឆ្មាអញ្ចឹងខ្ញុំជឿព័ត៌មានតាមកាសែតហើយខ្ញុំស្អប់នាងហាំសាលីនឹងមែនតែនស្អប់រហូតដល់ថ្ងៃគាត់ងាប់នៅពេលដែលគេចាប់គាត់ដាក់គុកខ្ញុំអើយអខ្ញុំសប្បាយចិត្តមែនតែនព្រោះបានគេចាប់គាត់ដាក់គុកនឹង Mrs. Hamsley គាត់មានឆ្កែមួយពេលគាត់ស្លាប់ទៅគាត់បានដាក់មរតក10លានឲ្យឆ្កែគាត់នៅពេលគាត់ស្លាប់ទៅខ្ញុំសិក្សាពីគាត់ថែមខ្ញុំស្រឡាញ់គាត់វិញសេដ្ឋី2ហ្នឹងខ្ញុំស្អប់ជាងគេសេដ្ឋីត្រមហ្នឹងក្រោយមកគាត់ជាគ្រូខ្ញុំខ្ញុំចាត់ទុកគាត់ជាគ្រូគាត់មិនដែលបង្រៀនខ្ញុំផ្ទាល់ទេប៉ុន្តែខ្ញុំចាត់ទុកគាត់ជាគ្រូខ្ញុំគាត់បើក University ឈ្មោះត្រម University ដែលគេចោទថាមានការលួចឆក់ប្លន់អីបង្រៀនមនុស្សអត់ចេះអីបោកប្រាស់គេអីណាត្រម University ហ្នឹងហើយនឹងគាត់បានសរសេរសៀវភៅខ្លះដែលខ្ញុំយកមកអានខ្ញុំចាត់ទុកគាត់ជាគ្រូខ្ញុំព្រោះខ្ញុំបានរៀននៅក្នុងសិក្ខាសាលានិងមេរៀនរបស់ Trump University ហ្នឹងពេលខ្ញុំរៀនខ្ញុំយកមកប្រើទៅបានប្រយោជន៍អ្នកណាដែលគេមិនបានប្រយោជន៍គេថា Trump ហ្នឹងបោកប្រាស់គេប៉ុន្តែខ្ញុំយកមករៀនបានប្រយោជន៍របស់ខ្ញុំអញ្ចឹងខ្ញុំចាត់ទុកជាគ្រូណាចាត់ទុកជាគ្រូអញ្ចឹងខ្ញុំប្រាប់ពីមនុស្សដែលខ្ញុំអត់ចូលចិត្តឥឡូវរឿង Trump គឺជាមនុស្សដែលមានស្រីស្អាតដើរតាម Trump រៀបការច្រើនដងរឿងដែល Trump មានស្រីស្អាតដើរតាមពីព្រោះ Trump មាន entertainment industry ពីព្រោះ Trump ក៏រលស៊ីខាងកាស៊ីណូក៏រលស៊ីខាងបវរកញ្ញាណាដោយសារក៏រលស៊ីខាងបវរកញ្ញាផងក៏រលស៊ីខាងកាស៊ីណូផងមុខការរបស់គាត់គឺនៅជាមួយស្រីស្អាតអាហ្នឹងទី1ទី2ត្រាំគឺជាមនុស្សចូលចិត្តចង់បានប្រព័ន្ធស្អាតធ
ធម្មតាសេដ្ឋីអាណាមិនចង់បានពន្ធស្អាតយើងគិតមើលនៅស្រុកខ្មែរសេដ្ឋីកញ្ចាស់កញ្ចាស់យកពន្ធក្មេងក្មេងអញ្ចឹងត្រាំក៏ចង់បានពន្ធស្អាតណាហើយត្រាំក៏មានរឿងរ៉ាវតាក់ទងនឹងគេប្តឹងអីថាបានប៉ះពាល់អីគេអញ្ចឹងណាបាទតែរឿងមួយដែលខ្ញុំសង្កេតឃើញជីវិតប្រពន្ធរបស់ត្រាំប្រពន្ធប្រមាណក៏ដោយណាប្រពន្ធប្រមាណក៏ដោយរបស់ត្រាំពេលលែងលះគ្នាត្រាំអត់ដែលកេងប្រវាញ់លើទេគឺប្រពន្ធនីមួយនីមួយត្រូវបានទទួលមរតករង្វាន់ខាន់ខៅចែកទ្រព្យចែកសម្បត្តិពីដូណាល់ត្រាំទៅតាមកុងត្រាប្រពន្ធដែលដូណាល់ត្រាំក៏រៀបការណាគាត់សិតតែមាន marriage agreement បើលែងលះគ្នាគាត់ឲ្យប្រមាណលានមុខរបរអីខ្លះអញ្ចឹងរាល់ស្ត្រីដែលត្រាំរៀបការត្រាំវាអត់ដែលលែងលះប្រពន្ធវាដោយកេងប្រវាញ់ទេគឺត្រូវបានទទួលមរតកនិងរង្វាន់ការចែកទ្រព្យសម្បត្តិតាមកុងត្រានៃច្បាប់អាហ្នឹងមួយទៀតខ្ញុំមិនដែលឃើញត្រាំវាដើរជាមួយសំផឹងទេនិយាយស្រួលស្ដាប់តែមានណាណាតើមានសំផឹងមួយចំនួនបានប្តឹងត្រាំថាត្រាំនឹងបានប៉ះពាល់វាឬក៏និយាយប៉ះពាល់វាអីជាដើមខ្ញុំក្រោយពីការសិក្សានៃជីវិតរបស់អ្នកជំនួញហើយនឹងសិទ្ធិនៅស្រុកអាមេរិកបើសិនណានៅស្រុកអាមេរិកវាមានកាលសម័យរបស់វាដែលកាលសម័យភាគច្រើនស្រីតែងត្រូវគេការពារដោយច្បាប់ហើយដោយសារនៅក្នុងស្រុកអាមេរិកកាសែតនិងសារព័ត៌មានទាំងអស់ជាពួក liberal ជាពួកឆ្វេងភាគច្រើនគេកាន់ជើងស្រីស្រីណាអញ្ចឹងរឿងរ៉ាវភាគច្រើនប្រុសខុសទៅក្តីទៅតុលាការអាប់មុខអាប់មាត់ខុសមិនមែនមានន័យថាប្រុសនឹងវាអត់ខុសទេប៉ុន្តែភាគច្រើនគឺប្រុសវាខុសឲ្យតឡើងតឡាការគឺមិនងាយឈ្នះស្រីទេនៅស្រុកនេះអញ្ចឹងក្នុងលក្ខណៈជាសិទ្ធិហើយជាអ្នកចំនួនប្រាក់ពាន់លានដូចត្រាំតែមានគេប្តឹងអត់ខាននេះក្រោយពីខ្ញុំចេះធ្វើចំនួនខ្ញុំយល់ពីសង្គមអាមេរិកាំងទៅខ្ញុំដឹងថាទោះបីអ្នកឯងល្អប៉ុណ្ណាក៏ត្រូវតែមានគេប្តឹងដែរពីព្រោះគេចង់បានលុយគេចង់បានជំងឺចិត្តជួនកាលវាខូចមុខខូចមាត់សេដ្ឋីនឹងត្រូវសិតតុលអៅអខួតសិតតុលអៅអខួតមានន័យថាសម្រុះសម្រួលក្រៅប្រព័ន្ធតុលាការការសម្រុះសម្រួលក្រៅប្រព័ន្ធតុលាការមនុស្សយើងយល់ឃើញថាបុគ្គលជាចុងចោតនឹងខុសជួនកាលអត់ខុសទេបងប្អូនប៉ុន្តែមិនចង់ចំណាយរឿងហ្នឹងត្រូវសិតតុលស្ដាប់ឲ្យបានណាយើងយល់ឃើញថាការសម្រុះសម្រួលក្រៅតុលាប្រព័ន្ធតុលាការគឺសិតតែខុសទាំងអស់នៅសហរដ្ឋអាមេរិកជួនកាលអត់ខុសទេតាក់ទងនឹងមុខចំនួនតាក់ទងនឹងមុខមាត់បើពន្យាពេលក្នុងកិច្ចក្តីក្តាមនឹងវាខូចទីផ្សារការងាររុស្ស៊ីអញ្ចឹងណាអញ្ចឹងភាគច្រើននៅសហរដ្ឋអាមេរិកនេះណាគេធ្វើ out of court settlement ហើយដើម្បីធ្វើជារណាំងមួយការពារខ្លួនគេ settlement ណាអាការសម្រុះសម្រួលក្រៅតុលាការនឹងត្រូវធ្វើតាមរយៈមេធាវីពលគឺម្ចាស់ខ្លួនជាសេដ្ឋីនឹងអត់យកលុយទៅឲ្យគេទេគឺបង្កើតគណៈមេធាវីមួយហើយគណៈមេធាវីនឹងគេសម្រុះសម្រួលទៅពីព្រោះអីកាលណាតែមានសិទ្ធិឬក៏អ្នកចំនួននឹងយកលុយទៅឲ្យអ្នកដែលចោតប្រកាន់ខ្លួននឹងជាផ្ទាល់អានឹងគឺខូចឈ្មោះហើយ
គឺខុសឈ្មោះហើយនៅក្នុងសាធារណៈអាមេរិកហ្នឹងគឺគេចាត់ទុកថាវាខុសហ่ะអញ្ចឹង supplement ឲ្យអស់ខួតទាំងអស់ណាត្រូវតែធ្វើទៅតាមរយៈគណៈមេធាវីណាហើយគណៈមេធាវីហ្នឹងវាទៅជា fixer fixer ណា F-I-X-E-R ជាអ្នកដោះស្រាយខ្មែរថាអ្នកដោះស្រាយភ្នាក់ងារខាងដោះស្រាយអាហ្នឹងអញ្ចឹងដល់ពេលសម័យ Donald Trump វាប្រកាសឈោះឈ្មោះបោះឆ្នោតប្រធានាធិបតី2ដងតាមខ្ញុំចាំលើកទី1ពេលគាត់ប្រកាសខ្ញុំនិយាយប្រាប់ភរិយាខ្ញុំថា Trump វាលេងសើចទេមិនវាលេងសើចទេប្រពន្ធខ្ញុំថាមិនបានលេងសើចខ្ញុំថាវាមិនអាចទៅឈោះឈ្មោះបោះឆ្នោតបានទេខ្ញុំហៅគ្រូខ្ញុំថាវាអញ្ចឹងឯងខ្ញុំថា Trump វាលេងសើចទេពីព្រោះសម្ដី Trump ជាសម្ដីត្រង់ត្រង់សាហាវសាហាវមុត Trump មានស្រីច្រើន Trump មានរៀបការច្រើនដង Trump មានមុខរបរសិតតែមុខរបរដែលគេអាចចោទប្រកាន់ថាតាក់ទងនឹង Mafia មានន័យថាកិច្ចការរបស់ Trump នឹងតាក់ទងនឹងសង្គមងឹតបន្ទាប់មកទៀតអ្នកចំនួនភាគច្រើនមានបញ្ហាពន្ធដារណាដូច្នេះការរកស៊ីរបស់ Trump តាំងពី promotion បដាល់តាំងពីបវរកញ្ញាពិភពលោកតាំងពីកាស៊ីណូតាំងពីផ្ទះល្វែងសពសារពើកិច្ចការរកស៊ីរបស់ Trump ជីវិតផ្ទាល់របស់ Trump ហើយនឹងការលែងលះរបស់ Trump ជាច្រើនដងនិងសម្ដីរបស់ Trump ខ្ញុំចាត់ទុកថា Trump មិនឈរឈ្មោះធ្វើប្រធានាធិបតីទេអានឹងលើកទី1ខ្ញុំប្រាប់ពន្ធខ្ញុំថាវាគ្រាន់តែ bluff ទេមានន័យថាគ្រាន់តែនិយាយចោលទេណាដល់មកឆ្នាំមកសម័យកាលបោះឆ្នោតឆ្នាំ2016អាត្រមវាប្រកាសបេក្ខភាពវាឈរឈ្មោះបោះឆ្នោតខ្ញុំប្រាប់ប្រពន្ធខ្ញុំថាអានេះលេងសើចទេវាលេងសើចទេអូនចូលចុងក្រោយគឺវាអត់ឈរឈ្មោះទេស្រាប់តែរៀងរាល់ថ្ងៃវាចាប់ផ្ដើមនិយាយខ្ញុំប្រាប់ប្រពន្ធខ្ញុំថាទោះបីវានិយាយមែនប៉ុន្តែអាត្រមវាមិនអាចឈ្នះជុំទី1វាមិនងាយឈ្នះជុំទី1ទេពីព្រោះមុខប្រហែលអាត្រមនេះជីវិតប្រហែលអាត្រមនេះមុខចំនួនប្រហែលអាត្រមនេះសម្ដីប្រហែលអាត្រមនេះគ្មានថ្ងៃណាមួយខ្ញុំជំរាបតាមត្រង់ខ្ញុំគ្មានសង្ឃឹមសូម្បីតែ 1% ថា Donald J. Trump នេះអាចឈ្នះprimary មានន័យថាអាចឈ្នះជុំទី1បានពេលព្រោះអ្នកនយោបាយនៅស្រុកអាមេរិកនេះប្រកែណាណាអញ្ចឹងខ្ញុំនិយាយប្រាប់ប្រពន្ធខ្ញុំថាអាត្រមយ៉ាងច្រើនចាយ100លានចោលលេងប្រពន្ធខ្ញុំទៅប្រាក់100លានគួរសមខ្ញុំថា100លានចាយលេងអាត្រមចាយ100លានដុល្លារលេងណាណា100លានចាយលេងដើម្បី promotion របស់គាត់មានន័យថាដើម្បីធ្វើឲ្យគាត់នេះខ្លាយទៅជាមុខរបរមានន័យគាត់ឈោះឈ្មោះប្រធានដីនឹងគាត់មិនបាច់ចាំជាប់ទេគាត់យកអារឿងនឹងទៅធ្វើមុខរបរ It's a business advertisement អញ្ចឹងចាយ100លានលេងក៏អត់អីដែរខ្ញុំនិយាយប្រាប់ពន្ធខ្ញុំអញ្ចឹងតែបើសង្ឃឹមថា Donald J. Trump នឹងទៅជាប់ជុំទី1ដោយគ្មានសង្ឃឹមទេ 0% បងប្អូនណា0%បងប្អូននេះខ្ញុំគ្រូខ្ញុំណា
នៃត្រមនឹងគាត់គ្រូខ្ញុំហើយខ្ញុំសង្ឃឹម0%មិនដែលជឿថាគាត់ជាប់ជុំទី1ដល់ពេលគាត់ជាប់ជុំទី1ខ្ញុំក៏ប្រាប់ពុនខ្ញុំទៀតថាវាយងាប់កុំឈ្នះ Hillary Clinton ដែរ Trump could not win I mean នៅក្នុងពេលហ្នឹងខ្ញុំនិយាយថា Trump would not win ណាគឺมันងាយទេពេលព្រោះដើម្បីចូលឈ្មោះបោះឆ្នោតនៅក្នុងសហរដ្ឋអាមេរិកឲ្យជាប់ចំណាត់ថ្នាក់ឡើងមានសង្ឃឹមចូលធ្វើប្រធានាធិបតីបានទី1បុគ្គលហ្នឹងជា elite មានន័យថាបុគ្គលហ្នឹងឡើងទៅដល់ថ្នាក់ដែលគេប្រសិទ្ធីបានថាជាព្រះអង្គម្ចាស់ Bill Clinton ក៏ដោយ Obama ក៏ដោយ Reagan ក៏ដោយ Bush ក៏ដោយអ្នកដែលជាប់ប្រធានាធិបតីសហរដ្ឋអាមេរិកគឺតលតែគេ groom រហូតទៅដល់ក្លាយទៅជា princeling ប្រែជាភាសាខ្មែរគឺគេប្រសិទ្ធីរហូតដល់ឡើងទៅដល់ជាឋានៈព្រះអង្គម្ចាស់ទើបបានងាយជាប់អានឹងទី1ទី2ត្រូវមានដើមទុនជាមធ្យម1400លានដុល្លារឡើងលើត្រូវមានដើមទុនសម្រាប់ឃោសនាបោះឆ្នោតនឹង1400លានដុល្លារឡើងលើហើយចំនួន1.4 billion dollars campaign financing ចំនួនលុយ1400លានដុល្លារឡើងលើនឹងមិនមែនជាលុយរបស់ខ្លួនឯងគឺជាលុយដែលប្រមូលយកបានពីគ្រប់ទិសទីប៉ុន្តែជាលុយដែលគ្រប់គ្រងទៅដោយថៅកែបេក្ខជនប្រធានាធិបតីសហរដ្ឋអាមេរិកទី1ត្រូវគេប្រសិទ្ធីឲ្យទៅជាព្រះអង្គម្ចាស់ទី2ត្រូវមានដើមទុនគេហៅ campaign finance ហ្នឹង1.4 billion dollar 1400លានដុល្លារទី3លុយ1400លានដុល្លារមិនមែនជាលុយកប៉ៅឯងជាលុយកប៉ៅរបស់ campaign ដែលប្រមូលយកបានប៉ុន្តែភាគច្រើនជាលុយរបស់ថៅកែគេហៅថា political bosses មែនសពអាមេរិកហ្នឹងមនុស្សអង់ដេប៉ង់ដង់មនុស្សឯករាជ្យហ្នឹងទៅឈ្នះឆ្នោតបានទេណាប្រជាធិបតេយ្យនៅអាមេរិកនេះប្រជាធិបតេយ្យសមរម្យមែនណាប៉ុន្តែមិនមែនប្រជាធិបតេយ្យឆ្អិនឆ្អៅទេស្ដាប់ឲ្យបានប្រជាធិបតេយ្យនៅសពអាមេរិកនេះមិនមែនប្រជាធិបតេយ្យឆ្អិនឆ្អៅទេជាប្រជាធិបតេយ្យគាត់តែមើលទៅសមរម្យទេអញ្ចឹងហើយបានអ្នកណាមួយមកនិយាយប្រាប់ខ្ញុំថាប្រជាធិបតេយ្យអាមេរិកាំងល្អណាស់ហ្នឹងខ្ញុំលួចខ្សឹបប្រាប់អត់ល្អប៉ុន្មានទេតែសង្គមគេធ្វើដំណើរទៅតាមរបបនឹងបានតែមិនមែនដោយសារសង្គមហ្នឹងប្រជាធិបតេយ្យវាល្អទេសង្គមហ្នឹងមនុស្សគេយកមេគាហ្នឹងគេយកផ្លូវហ្នឹងដោយបងប្អូនខ្ញុំឲ្យឧទាហរណ៍ដោយបងប្អូនចូលចិត្តដេកក្តាងឿខ្ញុំអត់អាចដេកក្តាងឿបានទេដេកទៅចុកខ្នងចុកចង្កេះស្ដាប់បានទេណាដោយបងប្អូននៅស្រុកខ្មែរធ្វើសាឡុងឈើទាំងដុំបងប្អូនពេញចិត្តណាមានរូបនាគរូបអីសូម្បីតែក្រេដេកក្តោយឈើសិតតែក្លឹមឲ្យខ្ញុំអត់ចូលចិត្តទេរស់ជីវិតរបស់ខ្ញុំអត់ចូលចិត្តអាឈើទាំងតាប់នឹងទេបើសឡុងសក់ខ្មែរខ្ញុំអង្គុយទៅឈឺគូតឬក៏បែកក្បាល
ផ្អែកបន្តិចទៅប៉ះបង្អែកសាឡុងហ្នឹងពុកក្បាលណាហើយបើ credit ហ្នឹងវាមានឈើទាំងតាប់ទាំងតាប់អញ្ចឹងខ្ញុំចាត់ទុកថាវាអត់មានល្អអីទេខាតអញ្ចឹងណាខ្ញុំចង់ជំរាបថាប្រទេសប្រជាធិបតេយ្យសហរដ្ឋអាមេរិកផ្នែកខាងការបោះឆ្នោតឡើងធ្វើប្រធានាធិបតីទី1បេក្ខជនហ្នឹងត្រូវគេប្រសិទ្ធីឲ្យទៅជាព្រះអង្គម្ចាស់គេហៅថា princeling status prince មកពីពាក្យថា prince l i n g princeling status មនុស្សហ្នឹងវាមិនមែនស្ដេចទេប៉ុន្តែគេប្រសិទ្ធីឲ្យទៅជាកូនស្ដេចបានគេឲ្យឡើងសោយរាជ្យឡើងសោយរាជ្យនេះគឺជាប់ឆ្នោតហើយដើមទុននៃការឃោសនាបោះឆ្នោតនៅស្រុកអាមេរិកថ្លៃណាស់បេក្ខជន1ត្រូវប្រមូលដើមទុនហិរញ្ញវត្ថុដើម្បីឃោសនាបោះឆ្នោត minimum $1,400,000 presidential campaign នៅក្នុងស្រុកអាមេរិកប្រើប្រាស់លុយយ៉ាងតិច $1,400,000អញ្ចឹងហើយបានជាក្រោយជុំទី1មានបេក្ខជនប្រធានដីមួយចំនួនបានដកថយពីព្រោះអីអត់អាចប្រមូល projection of campaign finance បាន$1,400,000តម្លៃថ្លៃណាស់ទំមតាឃោសនាបោះឆ្នោតសហរដ្ឋអាមេរិកបានណាមានអ្នកខ្លះទៀតមកឌឺដងដាក់ខ្ញុំថាមិនដឹងជាអាចអីទេអាសកុនសក់នេះហែងទៅរកឯកសារណាបានឯងហ៊ាននិយាយអញ្ចឹងសូមបញ្ជាក់ថាអត់មានឯកសារមួយដុំអត់មានឯកសារមួយដុំដែលបញ្យលដោយខ្ញុំនិយាយនេះទេបងប្អូនវាអត់មានសិភៅដែលគេនិយាយថាបេក្ខជនធានដីត្រូវខ្លាយទៅជាប្រសិទ្ធីត្រូវខ្លាយទៅជាអង្គម្ចាស់ព្រះអង្គម្ចាស់ត្រូវរដើមទុនឲ្យបាន1,400,000,000ហ្នឹងលុយត្រូវមានថកែហ្នឹងត្រូវជួយផ្គត់ផ្គង់អីគេអត់សរសេរអញ្ចឹងទេពីព្រោះបើគេសរសេរតែមួយសិភៅហ្នឹងណាអាហ្នឹងក្របខណ្ឌនៃលទ្ធិប្រជាធិបតេយ្យនៅសហរដ្ឋអាមេរិកនេះវាអស់ខ្លឹមសារដូចយើងទៅនៅធ្វើកូនសិស្សវត្តអញ្ចឹងណាបងប្អូនខ្ញុំបញ្យល់ឲ្យសូលយល់យើងដឹងថាលោកគ្រូសកេតហ្នឹងយប់ឡើងឆាន់ត្រីងៀតជាមួយកូនសិស្សផឹកទឹកដូងប៉ុន្តែលោកធ្វើការងារលោកនៅក្នុងវត្តហ្នឹងល្អអាចារ្យដឹងអញ្ចឹងថាលោកគ្រូសូត្រស្ដាំហ្នឹងឆាន់ត្រីងៀតពេលយប់តែអាចារ្យហ្នឹងធ្លាប់បួសពីដើមធ្លាប់ឡើងដូងកាលនៅនេននៅផឹកហ្នឹងធ្លាប់ឡើងបេះដូងអីបន្តិចបន្តួចប៉ុន្តែដោយសារលោកគ្រូសូត្រហ្នឹងលោកជាមនុស្សសំខាន់នៅក្នុងវត្តអាចារ្យវត្តដឹងថាលោកគ្រូសោតហ្នឹងស៊ីត្រីងៀតជាមួយនឹងកូនសិស្សពេលយប់ផឹកទឹកដូងដូងក្បែរគាត់ហ្នឹងគេអត់ថាដែរហើយក៏គ្មានអាចារ្យវត្តណាដែលធ្លាប់បួសហើយសរសេរអំពីរឿងលោកខូចទេបន្ទាប់មកទៀតធ្វើអាចារ្យដែលធ្លាប់បួសហើយក៏ដឹងថាលោកខ្លះជាពិសេសលោកផឹកវាយដៃពេញកំឡោះអីប្រឡងមិនជាប់កើតភ្លឺអីចឹងយកដៃកាន់លឹងអីកញ្ឆក់ទៅចាញ់ទឹកកាមអីលួចកុយគុនស្រីពាក់អាវក្រហមរមឡានធូននៅក្បែរដើមពោអីគេដឹងប៉ុន្តែរបស់អាហ្នឹងវាជាថាប៊ូគេហៅថាជារឿងស្ថិតនៅក្នុងការគ្រប់គ្រងគេអត់និយាយទេនៅក្នុងសង្គមអាមេរិកនេះក៏វាគ្មានសភៅណាមួយបោះដែរអញ្ចឹងបើវាគ្មានសភៅណាមួយបោះដោយខ្ញុំនិយាយអសុសគុណហ្នឹងអសុសគុណហ្នឹងវាបានដឹងពីណាមកអញ្ចឹងមានន័យថាវាកុហកមិនអញ្ចឹងបើវាអត់មានសិភៅណាមួយសរសេររឿងហ្នឹងទេខ្ញុំបាទសុកសគុណដែលនិយាយរឿងហ្នឹងគឺកុហកមែនទេបងប្អូនចាំខ្ញុំបាទពយល់យើងរស់នៅបើយើងយករបស់មកកម្ពីឬមកសិភៅ
យកមកធ្វើជាទឹកតាំងសម្រាប់សំអាងទៅលើកាលបរិច្ឆេទនៃសង្គមវាអត់មានទេវាតរតែយើងសង្កេតសិក្សាស្វែងយល់ហើយយើងប្រមូលផ្ដុំនៅគំនិតព័ត៌មានចំណេះដឹងហ្នឹងហើយយើងបង្កើតបាននៅរបត់មួយនៃបទអត្ថាធិប្បាយណាខ្ញុំរស់នៅអាមេរិកសាចិត្តតាមើលខ្ញុំរស់នៅអាមេរិកហ្នឹងវាវា39ឆ្នាំហើយណាណាវា39ឆ្នាំហើយខ្ញុំរស់នៅអាមេរិកហ្នឹង